ៃជួយបងក្នុងការដាក់សុំចំពោះផ្ទះជួយបងពីព្រោះថាតាមប្រវត្តិទៅឃើញថាបងអត់បានបន្តបងរយៈពេល2ទៅ3ថ្ងៃហើយហើយបងទល់ខ្ចោលទៀតបាទអញ្ចឹងខ្ញុំនឹងធ្វើការដាក់សុំចំពោះផ្ទះទៅតាមវិជ្ជបញ្ជាដើម្បីជួយសម្រួលឲ្យខ្ចោលដែលមានទឹកណៃក្នុងខ្លួនរបស់ចេញមកខាងក្រៅដើម្បីមិនជួយបន្ធូរបន្ថយអាការៈចុកខ្ចោលរបស់បងអញ្ចឹងសូមបងចូលរួមអនុញ្ញាតនឹងបន្តការសហការជាមួយខ្ញុំទៅអញ្ចឹងមានអ្នកជួយឆ្លើយតបខ្ញុំដល់អរគុណចឹងយើងបញ្យល់ណែនាំបែបនឹងយើងនិយាយដូចជាមួយអ្នកជំងឺនៅជាមួយយើងមែនតើអញ្ចឹងបន្ទាប់ពីយើងចាប់ដើមបញ្យល់ណែនាំគាត់រួចហើយយើងចាប់ដើមធ្វើការបិទបាំងអ្នកជំងឺយើងធ្វើកាយវិការបិទបាំងបន្ទាប់មកយើងធ្វើការលាងដៃរបស់យើងឲ្យបានស្អាតល្អរួចរៀបចំស្ថានភាពអ្នកជំងឺចុះស្ថានភាពអ្នកជំងឺដល់ដាក់អ្នកជំងឺក្នុងស្ថានភាពដំណេកផ្ងាឬមួយក៏ពាក់កណ្ដាលអង្គុយអញ្ចឹងបើសិនជាមានកែទោះបីចាំចាំក៏យើងត្រូវលើកអ្នកជំងឺទៅបន្តិចបន្តួចដើម្បីឲ្យមានន័យថាស្ថានភាពរបស់យើងបានរៀបចំអញ្ចឹងយើងត្រូវលើកអញ្ចឹងអាស្រ័យទៅលើដល់ពេលហ្នឹងអ្នកនរគ្នាត្រូវមើលទស្សនវិជ្ជាការប្រឡងគេសិតអត់វាមិនណាអញ្ចឹងដំណេកផ្ងាពាក់កណ្ដាលអង្គុយរួចហើយយើងយកកូនកន្សែងមកក្រាលលើទ្រូងរបស់អ្នកជំងឺតោះពីយើងធ្វើការក្រាលកន្សែងលើទ្រូងរបស់អ្នកជំងឺហើយយើងនឹងមានការលាងដៃម្ដងទៀតហ៎តែត្រូវចាំណាកន្លែងហ្នឹងគឺមានការលាងដៃ2ដងតែអ្នកអរគុណត្រូវចងចាំអញ្ចឹងយើងចាប់ដើមធ្វើការលាងដៃរបស់យើងឲ្យបានស្អាតហើយស្អាតសម្រាប់ដៃស្អាតបានពេលមែនតែនគាត់លើកដៃគាត់ដើម្បីដាក់ចូលបើសិនជាអត់លើកមាត់កាំងនេះឲ្យដល់ចូលដូចគ្នាហ្នឹងហើយព្រោះមាត់កាំងវារឹងអត់ដូចមនុស្សយើងទៀតណាអញ្ចឹងយើងត្រូវតែលើកមួយឈរអញ្ចឹងទៅឲ្យបានស្អាតយើងធ្វើកាយវិការបើកក្រែហើយយើងមើលស្ថានភាពមាត់កាំងយើងផងតើវាទេមិនណាអញ្ចឹងយើងត្រូវលើកមាត់កាំងឲ្យបានដាក់ចូលអញ្ចឹងបន្ទាប់មកយើងពិនិត្យនឹងសម្អាតរន្ធច្រមុះរបស់អ្នកជំងឺអញ្ចឹងយើងពិនិត្យមើលរន្ធច្រមុះអ្នកជំងឺកាត់សំខាងក្រៃលោមានការដាច់ដំណាត់ណាអញ្ចឹងទោះមានរលាកដាច់ដំណាត់អីផ្សេងផ្សេងអញ្ចឹងយើងឃើញថាវាអត់មានទេរន្ធច្រមុះគាត់ស្អាតផងអញ្ចឹងយើងចាប់ដើមធ្វើការសម្អាតច្រមុះរបស់អ្នកជំងឺដោយទឹកប្រេងស្អាតអញ្ចឹងយើងធ្វើការជូតសម្អាតអញ្ចឹងយើងជូតមកព្រោះកន្លែងនេះហេតុណាយើងជូតដល់លើហេតុផលគឺក្រៃលោមានញើសមានទឹកអីស្អិតដែលយើងបិទបានស្អិតដល់ជាប់ណាគឺយើងជូតដល់កន្លែងហ្នឹងហើយយើងគៀនទៅក្នុងរន្ធច្រមុះរបស់គាត់ហើយយើងចៅមួយទៅក្នុងចានអតិកោហើយយើងប្រើមួយទៀតចូលអញ្ចឹងដូចគ្នាហើយយើងជួយសម្អាតនៅកន្លែងនេះគឺខាងអូខេនេះគឺជាអ្វីដែលអ្នកទាំងអស់គ្នាត្រូវធ្វើការជួយអូខេបើកំពុងកញ្ចក់កន្លែងនេះបើអ្នកទាំងអស់គ្នា reflect អ្នកទាំងអស់គ្នាហាត់ប្រើដៃឆ្វេងរបស់អ្នកទាំងអស់គ្នាដើម្បីជូតសម្អាតពីព្រោះយើងមានន័យថាយើងជូតសម្អាតមែនទេអញ្ចឹងចាំមិនចង់វាអាចមានរបស់អាក្រិចឬក៏ប្រឡាក់ដៃស្ដាំភាកច្រើនយើងប្រើប្រាស់អញ្ចឹងទៅយើងកាន់សុងកាន់អីអញ្ចឹងយើងត្រូវ reflect អាហ្នឹងវាជួយយើងដល់ជាចំនួននេះក្នុងកញ្ចក់ឯណាវាជំនួយដល់យើងនៅពេលយើងធ្វើឲ្យគេបូម slash បូម slash ទៅរក្សាដៃម្ខាងឲ្យនៅ steril អញ្ចឹងយើងអត់ច្រឡំទេអញ្ចឹងបន្តអ្នកអរគុណ reflect មិញខ្ញុំធ្វើនេះខ្ញុំស្រួលទៅតាមតែចរិតរបស់មនុស្សណាអញ្ចឹងយើង reflect យើងហាត់យើងប្រើដៃឆ្វេងព្រោះយើងគិតអានេះដើម្បីរក្សានេះឲ្យវា stay ទៅវិញព្រោះតែកាន់សុំអញ្ចឹងដៃឆ្វេងក៏ជួយបានអូខេនេះទៅដល់ទៀតអញ្ចឹងយើងសម្អាតដូចគ្នាទេយើងធ្វើបានរក្សាអញ្ចឹងហ្នឹងគឺមានន័យថាមិនមែនយើងនេះតែបើសិនអ្នកមិន reflect ទេអូខេអានេះអត់អីទេណាអូយើងអាចប្រើបានដៃស្ដាំក៏បានតែ complete រឿងពេលដែលយើងបូម slash អូខេ
អញ្ចឹងដៃរបស់យើងនេះនៅអញ្ចឹងយើងចាំណាបិទវងកញ្ចក់មកវិញខ្លៃបិទវងកញ្ចក់អញ្ចឹង option ធ្វើអីមួយណាក៏បានស្រាប់នៅលើចិត្តរបស់យើងតែយើងត្រូវបានព្រៀបអញ្ចឹងបន្ទាប់ពីយើងជួសសម្អាតទួចហើយយើងចាប់ដើមធ្វើការវាស់និងកំណត់ប្រវែងសងដែលត្រូវសកបញ្ចូលណាអញ្ចឹងវាស់និងកំណត់ប្រវែងសងអញ្ចឹងយើងមើលសងរបស់យើងយើងយកសងយើងយកសងមកដល់យើងហែកកញ្ចក់សងណាចឹងយើងចាប់យកសងចេញដោយប្រុងប្រយ័ត្នមិនឲ្យចុងសងប៉ះទៅនឹងវត្ថុផ្សេងផ្សេងចឹងនេះចុងសងណាពេលហែកត្រូវមើលចុងសងឲ្យហើយអញ្ចឹងប្រុងប្រយ័ត្នអញ្ចឹងយកថង់នេះចាក់ទៅហើយយើងទាញយើងរកចុងសងមកអញ្ចឹងនេះចុងសងចាំឲ្យវាប៉ះមើលវត្ថុផ្សេងផ្សេងទៀតហើយកុំទាញវាវែងពេកពីព្រោះថាយើងអីគេយើងអត់ប្រកែណាបើមិនសិនយើងចឹងទាញវាវែងនេះមកយើងច្បាប់សងចូលខាងដៃទាញមកយើងច្បាប់ទាញមកយើងច្បាប់អូខេចឹងយើងមើលថាគួរប្រវែងមកណែដល់ដល់យើងហែកនឹងកាន់សុងកុំឲ្យចុងសុងប៉ះនឹងវត្ថុផ្សេងផ្សេងហើយយើងធ្វើការវាស់សុងពីចុងច្រមុះរហូតដល់រុំចិត្តរបស់អ្នកជំងឺណាអញ្ចឹងនេះគឺជាចុងច្រមុះនេះគឺជាផ្ចិតដែលយើងត្រូវគាត់ណាអញ្ចឹងនេះជាចំណុចមួយដែលអ្នកទាំងអស់គ្នាត្រូវដឹងហើយនឹងចាំនឹងពេលដល់គ្នាព្រោះអូខេ stop ឡៃនេះបើកកំពង់កញ្ចក់មួយទៀតឃើញអញ្ចឹងបើអ្នកទាំងអស់គ្នាចំណាំហើយអ្នកទាំងអស់គ្នាស្គាល់ហើយនឹងច្បាស់តែដល់គ្នាធ្វើអត់អីទេហើយត្រូវចេះស្គាល់ព្រោះនៅក្នុង checklist នេះគេអត់មានបានប្រាប់យើងលំអិតទេអញ្ចឹងយើងធ្វើបានតែដើម្បីសុវត្ថិភាពយល់ទេធ្វើអីដើម្បីសុវត្ថិភាពនៅពេលកន្លែងរៀបចំនឹងណែនាំខ្លួននោះអ្នកទាំងអស់គ្នាត្រូវបើកអញ្ចឹងខ្ញុំអត់ប្រាប់អ្នកទាំងអស់គ្នាមុនពីដើមមកទុកជុំទុកបើកមកចောက်ឡៃហ្នឹងអូខេអញ្ចឹង slash ឡៃសុង lesson នៅក្នុងការណែនាំខ្លួនរៀបចំស្ថានភាពយើងថាសុំទោសបងប្រុសខ្ញុំសូមអនុញ្ញាតលាត់អាវបងបន្តិចបើកមកដើម្បីឲ្យខ្ញុំបានឃើញចិត្តព្រោះទីទៀតខ្ញុំត្រូវធ្វើការវាស់សុងហើយចឹងយើងទុកកន្លែងហ្នឹងព្រោះទីទូទៅអ្នកជំងឺយើងអត់អាចលាត់អាវគាត់ទុកចោលទៅធ្វើអីទេចឹងកន្លែងហ្នឹងយើងប្រាប់គាត់មុនឲ្យយើងបើកកន្លែងហ្នឹងហេតុអីបានខ្ញុំថាចឹងសុវត្ថិភាពនៅពេលយើងវាស់សុងយើងបញ្ជាក់ថាឃើញចិត្តតែនៅក្នុង check នេះមើលស្រួលមែនទែនអត់មានកន្លែងណា specific ថារៀបចំស្ថានភាពលាត់ចិត្តទេមែនអត់មើលនៅក្នុង check នេះអត់មានទេអញ្ចឹងកន្លែងហ្នឹងបើសិនជាយើងភ្លេចធ្វើអាហ្នឹងសូមកុំភ័យបារម្ភក៏ប៉ុន្តែត្រូវ keep នឹងមានយើងត្រូវចាំថាចិត្តនៅកន្លែងណាហើយបើសិនជាមានបញ្ហាណាមួយយើងអាចតវ៉ាជាមួយនឹងគ្រូដែលមានតម្លៃយើងបានព្រោះ check នេះមានបានណែនាំក៏ប៉ុន្តែខ្ញុំចង់អ្នកនរនេះ keep នឹងមានថាសុវត្ថិភាពពេលសុំរៀបចំស្ថានភាពហ្នឹងសូមគាត់បើកទៅយល់ទេចឹងកន្លែងនេះខ្ញុំចង់និយាយចេញណាចឹងអ្នកនរអស់គ្នាចាំណាព្រោះអ្នកនរអស់គ្នាមានផតមានរីកតអីទុកចឹងចាំវងកញ្ចក់ខ្ញុំធ្វើដល់ពេលហាត់ធ្វើខ្លួនឯងបើកទៅដើម្បីសុខភាពព្រោះកាលយើងមិនស្ទាត់យល់ទេព្រោះយើងនៅជាសិស្សចឹងបើកឲ្យដើម្បីយើងឃើញចិត្តនោះយើងវាស់ដឹងតែម្ដងអូខេបិទវងកញ្ចក់កន្លែងហ្នឹងមកវិញចូលដល់កន្លែងវាស់សុំវិញតដែរចឹងមើលហើយខ្ញុំធ្វើម្ដងទៀតអំពីវិធីចាប់យកសុំរបស់យើងណាអូខេតបើកកញ្ចក់តចឹងពេលសុំទៅចាប់បានមកបែបនេះអត់ចង់ឲ្យឃើញកុំចាប់ច្បិចចំចំចាប់នៅចិត្តចំឲ្យបានស្រួលណាហើយយើងក៏ទៅដើមរបស់វាចាប់ចាប់ពាក់ណាអញ្ចឹងទាញវាបន្តិចមកច្បាស់បន្តិចមកច្បាស់ច្បាស់ច្បាស់ចូលទៅក្នុងដៃឲ្យបានត្រឹមត្រូវតែអ្នកខ្លះចេះច្បាស់ទេលៀនចេញមកលើលៀនចេញមកច្បាស់ទៅចេញចេះយល់ទេអញ្ចឹងចេះអញ្ចឹងចេះទៅលើរបៀបការស្រួលជ្រុះជ្រុះតែអញ្ចឹងយើងត្រូវចេះការច្បាស់ទៅយើងច្បាស់ឲ្យបានត្រឹមត្រូវហើយដោតវាទៅក្នុងដៃរបស់យើងឲ្យបានល្អតែអញ្ចឹងវាអត់ចេះជ្រុះទេអញ្ចឹងយើងវាស់វាស់ពីនឹងមកចុងច្រមុះចិត្តនៅត្រឹមនេះណាអញ្ចឹងយើងខ្ទេចវាត្រឹមនេះឃើញទេនេះគឺជាកន្លែងដែលយើងត្រូវបានច្បិចហើយយើងធ្វើមួយទៀតបាត់មកណាពោះបាត់ឡើងស្អប់តែនេះវានៅវែងចេះអញ្ចឹងត្រូវមូវវាសោកមកគៀបនឹងមានដៃចុងនេះហាមដាច់ខាតប៉ះជាមួយវត្ថុផ្សេងផ្សេងអញ្ចឹងបងស្អប់មិញអាខ្លីយើងហែកត្រៀមមកយកមកក៏បលៃធ្វើញ៉ែញុំដាក់វានៅលើនេះហើយ
ចំបាច់វាចូលគឺវាជាប់តែម្ដងនៅកន្លែងចន្លោះណាហើយបន្ទាប់ពីយើងបានបងស្អិតយើងចំបាច់វាចូលហើយយើងត្រូវទាញនេះមកយើងច្បាត់វាដូចមិនចិត្តណាយើងច្បាត់វាថែមទៀតនៅក្នុងដៃរបស់យើងហើយបានធ្វើទៅអូខេអញ្ចឹងដល់ហើយយើងទុកតែប្រវែងនេះអញ្ចឹងយើងចាប់ដើមលាបប្រេងនំអើទៅនឹងចុងសងអញ្ចឹងពេលនេះអ្នកនរគ្នាត្រូវបើកម្រោបាទណាអញ្ចឹងប្រយ័ត្នដៃញ័រហងភេហងអីហងអញ្ចឹងសើយើងធ្វើខ្លួនឲ្យបានស្រួលអញ្ចឹងកាន់នេះស្រួលមើលច្បាស់ចុងក៏បានជាប់បានហើយអានេះអូខេបើអ្នកណាស្ទាត់ដៃហៀងបាទមួបើកបានណាមួបើកបានបើអ្នកណាមិនស្ទាត់ទេចាំប្រើពីរបានដូចគ្នាមានប៉ះណាចុងសងគៀបមកណាដូចគ្នាអញ្ចឹងអញ្ចឹងយើងធ្វើឲ្យមួយណាក៏បានដែរស្រែទៅលើក្បាច់របស់យើងអូខេអញ្ចឹងយើងយកឲ្យតែស្រួលកំប្រេសយកមកណាពីព្រោះនេះអត់មានអ្នកជំនួយការទេជឿទេដល់ហើយអញ្ចឹងយើងអាចប្រើហ្នឹងហើយយើងចាក់អូខេអញ្ចឹងពេលហ្នឹងពេលនេះចោះក្បាលហើយអត់ចោះទៀតណាសូមតោះឲ្យមែនចាក់ក្បាលឲ្យអូបងមកចាក់ធ្វើយកព្រៃមានតែណាយកព្រៃដំណឹងណាដែលចាក់មកអញ្ចឹងគេចាក់អត់ចេញទេអូមកពូលហ្នឹងហើយពេញអលពេលឲ្យចាក់មែនតើអត់ចាក់មែនតើអានឹងអលអលសូកអត់ចូលក៏ដូចយល់ទេចាក់មែនតើតែគេប្រាប់យើងថាចាក់ឲ្យមើលស្រាប់តែចាក់ទៅដូចមួយទឹកពូតបានធ្លាក់ដែរណាអត់មានចាក់ពេញថាបានដល់ម្លឹងទេណាអូខេអញ្ចឹងយើងចាក់យើងមើលចុងឲ្យស្រួលណាកុំឲ្យប៉ះហើយយើងច្បាច់វាចាក់អញ្ចឹងមកយើងមើលហើយយើងទុកវាបន្ទាប់មកយើងជូតទៅនឹងចុងសងរបស់យើងណាអញ្ចឹងយើងចាប់ដើមជូតមកនៅខាងក្រោមយើងច្បាច់ដែរបន្ទាប់មកយើងចាប់ដើមធ្វើការកាន់នឹងសងសងទៅតាមប្រវែងដែលយើងបានកំណត់ណាអញ្ចឹងជាដំបូងយើងត្រូវធ្វើការយកដៃរបស់យើងមកខាងត្រក្បាលរបស់អ្នកជំនាញបន្ទាប់មកយើងសងសងចូលទៅក្នុងរន្ធច្រមុះខាងណាក៏ដោយដែលយើងបញ្ចប់អត់មានយើងប្រដិតហើយអត់មានតបៅអត់មានអីណាអញ្ចឹងយើងធ្វើការសោកអូខេអញ្ចឹងកន្លែងហ្នឹងយើងថែមទៀតបងប្រុសខ្ញុំចាប់ដើមសោកសងហើយអញ្ចឹងពេលដែលខ្ញុំប្រាប់ឲ្យបងលេបសូមបងជួយលេបណាអញ្ចឹងយើងធ្វើការសោកសងតាមរុនច្រមុះទៅតាមប្រវ័យដែលយើងបានកំណត់បន្ទាប់មកច្បាប់ក្បាលអ្នកជំងឺអាចចង្កាក់អត់ទៅនឹងគ្រូនៅពេលដែលស្ទងឆ្លងកាត់ណាស្រូវបារាំងរួចបន្តការសោកសងរហូតតែដល់ប្រវ័យដែលយើងបានកំណត់អង្គលេបណាសូមបងសូមជួយលេបណាដកតាមតាមមកហើយគាត់ជួយលេបគាត់ជួយលេបណាអញ្ចឹងយើងហើយគាត់លេបក្នុងចំណុចនេះគឺមែនតែនមែនស្រួលអញ្ចឹងណាខ្ញុំគាត់ប្រាប់អូខេអញ្ចឹងដល់ប្រវែងដែលបានកំណត់បន្ទាប់មកយើងចាប់តាមបាត់សុងកុំឲ្យទឹកកាពះហូរចេញមកខាងក្រៅអញ្ចឹងកន្លែងនេះយើងចាប់តាមច្បាត់សុងរួចយើងចាប់តាមធ្វើតេស្តបញ្ជាក់ពីការចូលដល់នៃចុងសុងហ្នឹងហើយអញ្ចឹងយើងអាចច្បាត់សុងសិនហើយទុកនៅលើនេះមួយលើហើយបន្ទាប់មកយើងចាប់ដើមធ្វើតេស្តបញ្ជាក់ពីការចូលដល់ក្រពះនៃចុងសុងដោយយើងយកសារ៉ាង60មីលីលីត្របើកចោលរួចស្រេចបើកចោលចំណុះ30សេសេរួចជាស្រេចមកភ្ជាប់ទៅនឹងចុងសុងទុកវាមួយលើតែចូលដល់ដំណឹងហើយបើមិនវាចូលសួតវិញណាតែកាច់ទុកឲ្យជាប់ទេណាអញ្ចឹងដល់ក្រពះហ្នឹងទុកវាមួយលើរួចយក stethoscope ក្រពះទៅនឹងត្រចៀកហើយបើអ្នកទាំងអស់គ្នាចង់ស្រួលពាក់ stethoscope នៅនេះហើយក៏បានពេលចូលមកហ្នឹងហើយអត់មានបញ្ហា stethoscope ពាក់ទៅនឹងត្រចៀករួចហើយយកសន្ទះ diaphragm ពេលពាក់ឲ្យធ្វើតេស្តផងដើម្បីគេដឹងថាយើងហ្នឹងអ្នកចេះប្រើ stethoscope ហើយ stethoscope មានណាអញ្ចឹងយកសន្ទះ diaphragm ដាក់ទៅនឹងតំបន់ក្រពះគឺចុងដង្ហើមផ្នែកខាងឆ្វេងដែរណាចុងដង្ហើមណាផ្នែកខាងឆ្វេងរួចហើយសារ៉ាងរបស់យើងយកមកដាក់នៅនេះរបៀបនៃការកាន់ទប់ព្រោះកាលណាបាញ់ខ្យល់វាអាចធ្លាយអញ្ចឹងយើងប្រើដៃរបៀបនេះយល់ទេហើយបាញ់បញ្ចូលខ្យល់ឲ្យបានរហ័សចំនួន 30cc ទៅក្នុងក្រពះ
ឥឡូវនេះលើថាមានសំលេងក្រតហើយនេះបញ្ជាក់យ៉ាងច្បាស់ថាសុងស្ថិតនៅក្នុងទីកាពះទីតាំងរបស់កាពះអញ្ចឹងបន្ទាប់មកយើងចាប់ផ្ដើមធ្វើការផ្ដាច់សរាងចេញពីសុងយើងអាចដាក់ទៅខាងក្រោមក៏បានដាក់ទៅខាងលើវិញក៏បានរួចច្បាត់សុងកុំឲ្យទឹកកាពះហូរចេញមកខាងក្រៅរួចធ្វើការបិទបងស្អិតជាប់សុងទៅនឹងចំណុចរបស់អ្នកជំងឺចំការបិទជាប់មាន2បិទខ្វែងក៏បានបិទរបៀបយើងធ្វើអង្គទី2ក៏បានគេបានប្រាប់ហើយលមួលសុងអីណាអញ្ចឹងណាតែខ្ញុំមកចូលចិត្តបាញ់លមួលច្រើនទេអានេះត្រង់ចំវែងបន្តិចណាតែអត់អីទេនឹងគឺបិទខ្វែងបាទតែប៉ុណ្្នឹងគឺយើងអាចទៅបានព្រោះនៅក្នុងនេះគេដាក់បញ្ជាក់ច្បាស់ណាថាបិទខ្វែងក៏បានអានេះគេហៅថាខ្វែងអញ្ចឹងទៅលើចំណុចរបស់អ្នកជំងឺឲ្យបានត្រឹមត្រូវតែមនុស្សមែនតើបិទចឹងផែជាអត់ជាប់ទេយើងមូលបន្តិចទៅហើយយើងចាប់យើងបិទទៅខាងលើណាចាំបន្តមកយើងចាប់ដើមបិទបងស្អិតជាប់សុងរួចហើយយើងចាប់ដើមធ្វើការដោះសំដៃរបស់យើងចេញហើយបិទជាប់សុងទៅនឹងអាវមានដូចមុនទេអូខេបងដោះសំដៃខ្ញុំចង់បិទគឺខ្ញុំមានបងខ្ញុំមានអីខ្ញុំថាដល់មានឯកាលពីមុនមានជាប់អាវមានជាប់នឹងអាវអូខេអញ្ចឹងយើងចាប់ដើមធ្វើការដោះសំដៃចេញដោះសំដៃរក្សាជាតិដដែលចោលទៅក្នុងគុំសំរាមរួចធ្វើការលាងដៃហើយយើងត្រឡប់មកធ្វើការពិនិត្យសភាពដង្ហើមរបស់អ្នកជំងឺចលនាដង្ហើមណាក្រែងលោកមានការប្រែប្រួលណាមួយហើយបើអត់ទេយើងចាប់ដើមធ្វើការពិនិត្យទឹកកាពះពណ៌ហើយនិងក្លិនចឹងទឹកកាពះអាចមើលឃើញដែរនេះណាគឺយើងអាចមើលយើងអាចធ្វើកាយវិការមើលណាយើងធ្វើកាយវិការពិនិត្យពណ៌ហើយនិងក្លិនបើសិនជាវាអុយខ្លាំងក៏ជូរអីវាអាចជះមកបើយើងបិទកណ្តោចណានៅក្នុងនោះសម្រាប់កាពះបន្ទាប់មកយើងចាប់ដើមធ្វើការកាត់ត្រាចូលទៅក្នុងសំណុំលិខិតកន្លែងនេះយកបិទមកមែនតើណាអ្នកអត់ទេនិយាយឲ្យនិយាយទៀតខ្ញុំចេះបិទមួយហ្នឹងហើយបាត់ត្រាចូលក្នុងសំណុំលិខិតអំពីពណ៌ក្លិនណានៅទឹកកាពះរួចហើយធ្វើការរៀបការទៅមានលិខិតដែលទទួលបន្ទុកមួយកាពះដែលប្រចាំការអញ្ចឹងសម្រាប់កន្លែងហ្នឹងណាអញ្ចឹងយើងត្រៀមធ្វើ